ជាក្រសាលមានការភ្ញាក់ផ្អើលចំពោះភាពស្ងៀមស្ងាត់ពីស្ថាប័នគ្រប់គ្រងរបស់ Formula 1ក្រោយទទួលបានលិខិតចំហពីសមាគមអ្នកបើកបរ Grand Prix GPDA បានចេញសេចក្តីថ្លែងការណ៍មួយដោយផ្តោតលើប្រធាន FIA លោក Mohamed Ben Zulayem បន្ទាប់ពី Brazilian Grand Prix ដែលបានជំរុញឲ្យ FIA ប្រព្រឹត្តចំពោះសមាជិករបស់ខ្លួនដូចជាមនុស្សធំពេញវ័យនិងសម្រាប់ Ben Zulayem ក្នុងការពិចារណាអំពីភាសាផ្ទាល់ខ្លួនរបស់រូបលោកនៅពេលនិយាយទៅកាន់កីឡាករប្រណាំង GPDA ក៏បានចោទសួរអំពីការប្រើប្រាស់ផាកពិន័យជារូបិយវត្ថុនឹងសូមឲ្យមានដំណាភាពអំពីកន្លែងដែលប្រាក់បានមកពីការផាកពិន័យត្រូវបានចំណាយថ្លែងនៅមុនការប្រគំតន្ត្រី Las Vegas Grand Prix Joe Razel បាននិយាយថាខ្ញុំមិនប្រកាសថាតើសម្លេងរបស់ពួកយើងត្រូវបានស្ដាប់នឹងការផ្លាស់ប្ដូរមួយចំនួនដែលយើងបានស្នើសុំមានការអនុវត្តឬអត់នោះទេកីឡាករមួយចំនួនកំពុងមានអារម្មណ៍ធុញទ្រាន់នឹងស្ថានភាពទាំងមូលហាក់ដូចជាវាកំពុងឈានទៅកាន់ទិសដៅខុសពីអ្វីដែលពួកយើងចង់បាន Razel ក៏បានលើកឡើងអំពីការមិនឆ្លើយតបនឹងសំណួរអំពីរបៀបប្រើប្រាស់ប្រាក់ដែលបានមកពីការផាកពិន័យខណៈវាគឺជាបរាជ័យក្នុងការបំពេញតាមការសន្យាដែលបានធ្វើឡើងក្នុងអំឡុងពេលយុទ្ធនាការបោះឆ្នោតរបស់ Ben Zulayem ក្នុងឆ្នាំ2021រូបគេបាននិយាយថាសម្រាប់ពួកយើងនៅពេលដែលបានឮពី FIA កាលពីប៉ុន្មានឆ្នាំមុននៅពេលដែលពួកគេមានការបោះឆ្នោតជ្រើសរើសប្រធានស្ថាប័នពួកគេបានលើកឡើងអំពីដំណាភៀបយើងគ្រាន់តែចង់បានដំណាភៀបការយល់ដឹងអំពីអ្វីដែលបានសន្យាតាំងពីដើមមក Formula 1 នឹងបន្តដំណើរទៅកាន់ទឹកដីមជ្ឈមបូព៌ាក្នុងប្រទេសកាតាជាមួយប្រតិការកាតា Grand Prix ដែលជាការប្រណាំង Sprint ចុងក្រោយបង្អស់ក្នុងរដូវកាល2024